ំចងតាមត្រង់កាយចិត្តស្មោះត្រង់ព្រោះត្រង់នាំដោយព្រះហោព្រះអង្គជួនកាលខ្ញុំកើតមានអាសន្នក្រជួនមានពោពេញជាចិនអង្គណោតែបើមានអ្វីធ្វើតំក៏ដោយកុំតែព្រះអង្គទ្រង់នាំផ្លូវអើព្រះយេស៊ូវទ្រង់ដឹកដៃនាំខ្ញុំដោយសារព្រះវរដ៏ជាឧត្តមខ្ញុំចង់តាមត្រង់ដោយចិត្តស្មោះត្រង់ព្រោះត្រង់នាំដោយព្រះវរព្រះអង្គអូព្រះអង្គចាំសូមកាន់ដៃខ្ញុំ